ចុះទីហ្វបូឡៃនៅវៀតណាមសម្រាប់មនុស្ស13នាក់និងរបួស46នាក់។ រដ្ឋាភិបាលនិយាយថាព្យុះទីហ្វូប៊ូឡៃបានបោកបក់កាត់ឆ្នេរសមុទ្រប្រទេសវៀតណាមកាលពីថ្ងៃច័ន្ទដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់13នាក់និងរបួស26នាក់ខណៈដែលមកជាមួយខ្យល់បក់ខ្លាំងភ្លៀងបានបំផ្លិចបំផ្លាញផ្ទះសម្បែងផ្ដាច់បណ្ដាអគ្គិសនីនិងផ្លូវលិចទឹក។ ទីភ្នាក់ងារអាកាសអន្តរជាតិបាននិយាយថាព្យុះទីហ្វុងប៊ូឡៃបានកំពុងឆ្ពោះទៅប្រទេសវៀតណាមបន្ទាប់ពីបានបោកបក់នៅព្រឹកថ្ងៃច័ន្ទហើយបានបោកបក់ឡើងនៅរលកខ្ពស់ខ្ពស់រហូតដល់8ម៉ែត្រគិតជា feet 26 feet នៅពេលដែលវាបានផ្លាស់ទីតាមឆ្នេរសមុទ្រភាគកណ្ដាលភាគខាងជើង។ ទីភ្នាក់ងារគ្រប់គ្រងគ្រោះមហន្តរាយរបស់រាជរដ្ឋាភិបាលវៀតណាមបាននិយាយថាក្នុងចំណោមអ្នកបាត់ខ្លួនមានអ្នកនេសាទដែលទូករបស់ពួកគេត្រូវបានរលកនាំទៅឆ្ងាយពីខេត្តខ្ជូត្រីខណៈដែលទូកនេសាទផ្សេងទៀតបានបាត់ការតាក់ទង។ បើយោងតាមសារព័ត៌មាន Reuters រដ្ឋាភិបាលវៀតណាមបានជម្លៀសមនុស្សជាង28,500នាក់មុនពេលព្យុះទីហ្វុងបានវាយប្រហារខណៈដែលជើងហោះហើររាប់រយត្រូវបានពន្យាពេលឬលុបចោលដោយការបិទប្រលានយន្តហោះចំនួន4នៅក្នុងខេត្តភាគកណ្ដាល។ បើតាមរាជរដ្ឋាភិបាលវៀតណាមព្យុះទីហ្វុងប៊ូឡៃបានបំផ្លាញផ្ទះជាង44,000ខ្នងទឹកជំនន់ដំណាំ6000ហិកតាហើយបានកាត់ផ្ដាច់ការចូលទៅកាន់តំបន់មួយចំនួន។ នាយករដ្ឋមន្ត្រីវៀតណាមលោកផាមីឈីងបានបញ្ជាឲ្យក្រសួងការពារជាតិនិងសន្តិសុខសាធារណៈបញ្ជូនកងទ័ពនិងប៉ូលីសជាបន្ទាន់ដើម្បីជួយទប់ទល់ព្យុះភ្លៀងដ៏កំណាចមួយនេះ។ រដ្ឋាភិបាលនិយាយថាទឹកបានកើតឡើងដល់កម្រិតប្រកាសអាសន្ននៅក្នុងទន្លេនិងអាងស្តុកទឹកក្នុងខេត្តនហ៊ីអានហាធីងនិងថាញ់ហួរខណៈដែលប្រជាជនរាប់ម៉ឺនគ្រួសារក៏ទទួលរងការផ្ដាច់អគ្គិសនីផងដែរ។